វ៉ាវអ្នករងក្បាលទូកនៅវត្តនៅវាសរងក្បាលទូកយកជ័យអូយស្អាតមែនតែនពុកម៉ែបងប្អូនសំសួនមមួនបាទប៉ុន្តែរវត់រវនអែមណាស់ពុកម៉ែបងប្អូនញញឹមសានស្រស់តែម្ដងពុកម៉ែបងប្អូនជួយ share បាទដើម្បីដល់កម្លាំងចិត្តជូនបងស្រី អូនស្រីរងក្បាលទូកនៅវត្តលវាសព្រោះយើងមានការប៉ុណ្ណឹងទូកទោះយើងមិនបានប៉ុណ្ណឹងទូកនៅម្ដុំមុខវៀងតែយើងប៉ុណ្ណឹងទូកនៅសបាទនៅក្នុងវត្តលវាសហើយមានការចូលរួមទូកជាច្រើនគូបងប្អូនច្រើនមែនតើហើយខ្ញុំចាប់អារម្មណ៍ឃើញបងស្រីអ្នករងក្បាលទូកអ្នករងក្បាលទូកយកជ័យអូយពុកម៉ែបងប្អូនអេមែនតើជំមើអស់លោកណាតែងខ្ញុំតែងផុសទាក់ទងនឹងវីដេអូផ្សេងផ្សេងថា AI AI ទីផុតអាថៃអាក្បាលពូឆ្កែអាគ្រូឆ្កែណាវាអាងប្រទេសវាសម្បូរអ្នកធ្វើ AI ឲ្យតែខ្មែរយើងផុសតែវាថា AI ឡើយអាឡប់ណាផុសអីក៏ AI ធ្វើអីក៏ AI ណាពេលដែលខ្ញុំផុស AI ខ្ញុំដាក់ពីលើចំណងជើងថា AI ខ្ញុំដាក់ថាចឹងណាពេលដែលខ្ញុំយកវីដេអូពិតយកមកកាត់តផ្សេងផ្សេងគឺខ្ញុំអត់ដាក់ទេគឺជារកខ្ញុំចឹងមិនមែនយក AI បន្លំធ្វើពិតពិតបន្លំធ្វើ AI ហើយវីដេអូនេះបងប្អូនជួយ share ដើម្បីលើកកម្លាំងចិត្តដល់បងប្អូនស្រីដូចជាជាជនយើងបានទៅប៉ុណ្ណឹងទូកអរគុណច្រើនវ៉ាវអ្នករងក្បាលទូកនៅវត្តនៅវាសរងក្បាលទូកយកជ័យអូយស្អាតមែនតែនពុកម៉ែបងប្អូនសំសួនមមួនបាទប៉ុន្តែរវត់រវនអែមណាស់ពុកម៉ែបងប្អូនញញឹមសានស្រស់តែម្ដងពុកម៉ែបងប្អូនជួយ share បាទដើម្បីដល់កម្លាំងចិត្តជូនបងស្រីបងស្រីរងក្បាលទូកនៅវត្តលវាសព្រោះយើងមានការប៉ុណ្ណឹងទូកទោះយើងមិនបានប៉ុណ្ណឹងទូកនៅម្ដុំមុខវៀងតែយើងប៉ុណ្ណឹងទូកនៅសបាទនៅក្នុងវត្តលវាសហើយមានការចូលរួមទូកជាច្រើនគូបងប្អូនច្រើនមែនតើហើយខ្ញុំចាប់អារម្មណ៍ឃើញបងស្រីអ្នករងក្បាលទូកអ្នករងក្បាលទូកយកជ័យអូយពុកម៉ែបងប្អូនអេមែនតើជំមើ